đây là đọc nè Spa con mà cần sửa đó ngày đang như là thơ sửa bú hay anh ấy mình vẽ vô style này thế đấy cái thà thơ sửa bú nó về khổ thân nào về kimi ấy chứ có chẳng có thử vẽ mai học bên mắt của vẽ năng tờ của lấy chẳng tao của mai khác bên về để yêu bởi trong đăng thay cái thơ sửa bú thôi mắt mau hiển vật đó nè The bóng dương vol sodium hydroxide ហើយអាហ្នឹងខ្ញុំទិញវាមកក្នុងកន្លយជ័រអញ្ចឹងនេះអត់ល្អហើយបន្ទាប់មកយើងវាល់ប្រេងដូងអានេះប្រេងដូងណាហ្នឹងហើយវាល់វាដាក់ក្នុងកន្លមួយទៀតមកហើយរូបមន្តហ្នឹងខ្ញុំបានមកពី Bottega Zero Waste ដែលគាត់មានបើកបង្រៀនធ្វើសាប៊ូលក្ខណៈ workshop នៅទីក្រុង London ហើយក៏គាត់មានលក់សាប៊ូលក់អីចឹងតាម online ហើយខ្ញុំ intern ឲ្យគាត់បាន3ខែហើយចឹងទៅខ្ញុំចេះធ្វើសាប៊ូខ្លះៗពីគាត់មកខ្ញុំអត់បាន intern ខាង production ទេប៉ុន្តែខ្ញុំបានចូលរួម workshop ធ្វើសាប៊ូគាត់មួយហើយចឹងទៅចេះតិចដែរតែតិចទៀតខ្ញុំចូលរៀនវគ្គគាត់ព្រៀនធ្វើសាប៊ូមកចប់ហ្មងអាហ្នឹងបានសង្ឃឹមថាចេះមែនតើមើលទៅប្រេងដូងហ្នឹងយើងត្រូវការវា250ក្រាមអញ្ចឹងមានប្រេងដូងទឹកហើយនឹង sodium hydroxide ចាំខ្ញុំដាក់ຂະຫນាតថាប៉ុន្មាននៅក្នុង description ហើយយើងត្រូវការអញ្ជីងដើម្បីថ្លឹងដូចខ្ញុំបានថ្លឹងមុននឹងមិញអញ្ចឹងណាហើយយើងត្រូវការអានេះម៉ាស៊ីនកឡុកបណ្ដែលប្រើកាន់ដៃហើយត្រូវការ wax silicone spatula ហើយនឹងសំដៃហើយខ្ញុំទិញអាប្រភេទហ្នឹងដើម្បីអាចប្រើវាឡើងវិញបានខ្ញុំត្រូវការពាក់សំដៃជួរនេះដើម្បីសុវត្ថិភាពព្រោះធ្វើការជាមួយអា sodium hydroxide ហ្នឹងវា react ជាមួយទឹកអីហ្នឹងទៅបើយើងប៉ះអាចអត់លាហ្មងហើយអាហ្នឹងក៏វាជះក្លិនមកគេឲ្យយើងហិតអីចឹងមិនត្រូវពាក់អានេះហ្នឹងហើយត្រូវពាក់អាដៃវែងអីចឹងណាកុំឲ្យវាខ្ទាតត្រូវស្បែកចឹងវាគ្រោះថ្នាក់អញ្ចឹងបាទខ្ញុំសម្រេចចិត្តទិញអាសំដៃជាន់នេះមកពាក់ទៅយើងចាក់ sodium hydroxide ចូលទៅក្នុងទឹកដើម្បីបង្កើតបានជា lye solution ហើយយើងកូរវាឲ្យលាយអស់សពក្នុងទឹកហ្នឹងទៅហើយវាចាប់ផ្ដើមឡើងកម្ដៅហើយព្រោះវាប្រតិកម្មណានោះឃើញនៅស្នាមនៅលើកន្លកៅហ្នឹងឯងហើយខ្ញុំប៉ះពេលហ្នឹងក៏ឡើងក្ដៅដែរបន្ទាប់មកយើងចាក់ lye solution ហ្នឹងចូលទៅក្នុងប្រេងដូងហើយយើងកូរប្រេងដូងហ្នឹងឲ្យវាលាយឲ្យសព្វហើយយើងចាប់ផ្ដើមប្រើម៉ាស៊ីនយកទៅកូរវាក្លុកវាឲ្យវាឡើង trace ឲ្យវាខាប់ណាផ្លេចរៀបចំម៉ូលហើយឥឡូវនេះវាឡើងខាប់ហើយប៉ុន្តែខ្ញុំផ្លេចរៀបពុំសម្រាប់ចាក់វាហើយលើឲ្យវានឹងឡើងវល់ឥឡូវវាចាប់ផ្ដើមឡើងខាប់ហើយគេហៅអាហ្នឹងគេហៅ trace ចឹងនិយាយថានេះបើយើងប្រើกระดาษយើងត្រូវមានអាกระดาษនេះទ្រាប់វាមកតង់ទៀតហើយពេលហ្នឹងឡើងបញ្ញាប់ផងហើយខ្ញុំអត់ចេះបត់អាกระดาษទំនាប់ហ្នឹងឲ្យស្អាតទៀតហើយមើលឡើងញ៉ៃហើយដោយសារពេលហ្នឹងយើងកូរវាឲ្យវាខាប់ហើយបើសិនជាយើងទុកវាយូរខ្លាចវាកកឥឡូវចាប់ផ្ដើមចាក់វាចូលក្នុងពុម្ពហើយស្អាតមិនដឹងទេទៅសិនហើយអានេះពុម្ពមួយប្រភេទទៀតពុម្ពស៊ីលីកូនណាអាហ្នឹងវាស៊ីលីកូនទេប៉ុន្តែបើយើងប្រើស៊ីលីកូនហ្នឹងយើងមិនបាច់ទ្រាប់กระดาษមកតង់ទៀតទេហើយយើងអាចប្រើវាបានរហូតហើយយើងត្រូវលាក់វាចឹងដើម្បីឲ្យវាហាប់ហើយវាស្មើបន្ទាប់មកទុកវាចោលឲ្យវាកក24ម៉ោងទៅបានខ្ញុំបកវាចេញពីពុម្ពហ្នឹងអ្នកនរគ្នាឥឡូវវាហឹងហើយខ្ញុំទុកវា24ម៉ោងឲ្យវាកកនៅក្នុងហ្នឹងហើយចឹងឥឡូវខ្ញុំអាចបកវាចេញបានហើយ
អានេះបកចេញមកអត់ស្អាតទេព្រោះយើងពេលហ្នឹងបត់กระดาษហ្នឹងអត់ស្អាតហ៎ហ្នឹងហើយសាប៊ូប្រេងដូងហ្នឹងវារៀងស្ងួតបន្តិចហើយយើងទុកវាទៅ24ម៉ោងអញ្ចឹងយើងអាចយកវាមកលាងចានឬក៏បោកកៅអៅឲ្យបានហ្នឹងហើយព្រោះហ្នឹងតាមពិតទៅវាជាសាប៊ូលាងចានឬក៏បោកកៅអៅទេខ្ញុំគិតថាបើយើងចង់យកមកដុសខ្លួនក៏បានដែរតែត្រូវទុកវាឲ្យយូរទៅពី3ខែអញ្ចឹងខ្ញុំប្រើសាប៊ូដុំជំនួសឲ្យដោយសាប៊ូទឹកផ្សេងៗដែលយើងទិញមកពីផ្សារជ្រក់ក្នុងដបផ្លាស្ទិកហ្នឹងដោយសារតែខ្ញុំរស់នៅ zero waste ហើយខ្ញុំចង់កាត់បន្ថយសម្រាមប៉ុន្តែខ្ញុំគិតថាដើម្បីរស់នៅ zero waste មិនមែនមានន័យថាតើតែយើងចេះធ្វើសាប៊ូខ្លួនឯងទេយើងទិញមកពីផ្សារក៏បានដែរនេះខ្ញុំគ្រាន់តែចង់សាកខ្លួនឯងអញ្ចឹងណាអ្នកទាំងអស់គ្នាចូលចិត្តមើលវីដេអូចឹងអត់បើសិនជាចូលចិត្ត comment ប្រាប់ខ្ញុំខាងក្រោមផងស្រួលខ្ញុំធ្វើវីដេអូក្រោយៗទៀតចឹងបាត់ឆ្ងល់ថាគេធ្វើសាប៊ូមិននៅ